ផ្លូវល្បឿនលឿនភ្នំពេញក្រុងបាវិតបានបើកការដ្ឋានជាផ្លូវការក្រោមវត្តមានយ៉ាងខ្ពង់ខ្ពស់សម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជានៅថ្ងៃទី7ខែមិថុនាឆ្នាំ2023ការបើកសម្ពោធការដ្ឋានសាងសង់ផ្លូវល្បឿនលឿនតភ្ជាប់ពីរាជធានីភ្នំពេញទៅក្រុងបាវិតចាប់ផ្ដើមបើកដំណើរការសាងសង់ហើយដោយមានការអញ្ជើញចូលរួមពីសម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាអញ្ជើញជាអធិបតីយ៉ាងខ្ពង់ខ្ពស់ក្នុងការសម្ពោធការដ្ឋាននិងដាក់ដំណើរការសាងសង់ផ្លូវល្បឿនលឿនតភ្ជាប់រាជធានីភ្នំពេញបាវិតសូមបញ្ជាក់ថាសមិទ្ធផលជាប្រវត្តិសាស្ត្រថ្មីមួយទៀតនៅទឹកដីកម្ពុជាគឺផ្លូវល្បឿនលឿនភ្នំពេញបាវិតនឹងត្រូវចាប់ផ្ដើមដំណើរការសាងសង់នាព្រឹកថ្ងៃពុធ400ខែចេសឆ្នាំថោះចត្វាស័កពុទ្ធសករាជ2567ត្រូវនៅថ្ងៃទី7ខែមិថុនាឆ្នាំ2023ផ្លូវល្បឿនលឿនភ្នំពេញបាវិតជាផ្លូវល្បឿនលឿនខ្សែទី2ក្នុងប្រទេសកម្ពុជាបន្ទាប់ពីផ្លូវល្បឿនលឿនភ្នំពេញព្រះសីហនុដែលដាក់ឲ្យប្រើប្រាស់ជាផ្លូវការកាលពីឆ្នាំ2022នោះសម្រាប់ការស្ថាបនាផ្លូវល្បឿនលឿននេះគឺមានប្រវែង 135.10 គីឡូម៉ែត្រស្ថិតនៅក្រោមគម្រោងប្រតិបត្តិការផ្ទេរដែលហៅកាត់ថា BOT ដែលមានការចំណាយថវិកាប្រមាណ 1.35 ពាន់ដុល្លារសហរដ្ឋអាមេរិកសាងសង់រយៈពេល4ឆ្នាំគ្រោងបញ្ចប់នៅឆ្នាំ2027សម្តេចតេជោហ៊ុនសែនបានថ្លែងថាផ្លូវល្បឿនលឿនភ្នំពេញបាវិតនេះគឺជាការតភ្ជាប់មួយដ៏សំខាន់រវាងកម្ពុជាវៀតណាមនិងអាស៊ានក្រៅពីនោះសម្តេចក៏បានប្រកាសថាផ្លូវល្បឿនលឿនភ្នំពេញសៀមរាបនិងប៉ោយប៉ែតនឹងចុះហត្ថលេខាសិក្សាសាងសង់នៅល្ងាចនេះហើយទាំងអស់នេះគឺបង្ហាញឲ្យឃើញថាកម្ពុជាបានអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធធានាឲ្យបានក្នុងការរីកចម្រើនទាំងវិស័យសេដ្ឋកិច្ចនិងលើគ្រប់វិស័យផងដែរជីធម្មជាតិដីមាសផលិតផលខ្មែរដើម្បីកសិករខ្មែរ